ចាលោកលានជាទីមេត្រីអ្នកប្រឹកនេះដែរគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិបានជួបពិភាក្សាគ្នាពីបញ្ហាកែទម្រង់បោះឆ្នោតនៅវេលាម៉ោង 9:00 នាទីនេះខ្ញុំងឹមគិតថាកំពុងតែនៅវិមានប្រសិទ្ធភាពនេះតតឲ្យព័ត៌មានជាបន្តបន្តនេះខ្ញុំនឹងរាយការណ៍ជូនជាបន្តបន្តទៀតចាសូមអរគុណសូមបងប្អូនជួយ Like និងស្វាគមន៍វីដេអូនេះផង